បាទជម្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលរបស់ខ្ញុំបាទហើយនៅព្រឹកនេះសូមលើកនៅអត្ថបទដកស្រង់ចេញពីព័ត៌មាន ចឹងប្រិយមិត្តបានស្គាល់ហើយលោកសវណ្ណរិទ្ធីគឺជាអ្នកយុសាព័ត៌មាននៅលើបណ្ដាញសង្គមបាទដល់ល្បីមួយរូបបាទហើយលោកក៏តែងតែជួយដល់ឧបត្ថម្ភដល់ជនក្រីក្របាទជាបរិវត្តជួបគ្រោះថ្នាក់ទឹកជំនន់អីជាដើមបាទឥឡូវនេះបាទដោយសារតែអ្វីទៅបានជាសមត្ថកិច្ចបាទចាប់គាត់ហើយខាត់ខ្លួននឹងយកទៅសាកសួរបាទកាលពីថ្ងៃទី 8 ខែមីនាបង្កឲ្យមានការភ្ញាក់ផ្អើក៏ដូចជាការចាប់អារម្មណ៍ជាទូទៅពីមហាជនផងដែរឥឡូវនេះយើងងាកមកតាមដានអត្ថបទព័ត៌មានដែលហ្វ្រេសញូបានលើកឡើងថាបាទព្រះរាជអាជ្ញាសម្រេចចោទប្រកាន់លោកសវណ្ណរិទ្ធីអគ្គនាយកធិវីអេប៊ីពីបទញុះញង់ឲ្យប្រព្រឹត្តបទល្មើសជាអាចបាទរាជនីយនំពេញបាទអ្នកនាំពាក្យសាលាដំបងរាជនីយនំពេញបានថ្លែងប្រាប់អង្គ ភាពបាទហ្វ្រេសញូឲ្យដឹងថាលោកបាទប្លង់សុផលព្រះរាជអាជ្ញារងអមសាលាដំបងរាជនីយភ្នំពេញនៅព្រឹកថ្ងៃទី 9 ខែមេសាឆ្នាំ2020នេះបានសម្រេចចោទប្រកាន់លោកសវណ្ណរិទ្ធីពីបទបាទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាចហើយបញ្ជូនទៅកាន់ចៅក្រមស៊ើបសួរចាត់ការបន្តតាមនីតិវិធីច្បាប់មន្ត្រីនគរបាលជាន់ខ្ពស់នៃស្នងការដ្ឋាននគរបាលរាជនីយភ្នំពេញ បានប្រាប់បណ្ដាញសារព័ត៌មានហ្វ្រេសញូនៅព្រឹកថ្ងៃទី 8 ខែមេសាឆ្នាំ2023ថាការខាត់ខ្លួនលោកសវណ្ណរិទ្ធីបានធ្វើឡើងក្រោយពីបុគ្គលរូបនេះបានផ្សព្វផ្សាយព័ត៌មានបែបញុះញង់មានខ្លឹមសារផងនិងបានឡាយវីដេអូតាមបណ្ដាញសង្គមពីវិធានការរបស់រដ្ឋាភិបាលក្នុងការទប់ស្កាត់និងការពារជំងឺ COVID-19 សូមជម្រាបថាកាលពីរសៀលថ្ងៃទី 8 ខែមេសាឆ្នាំ 2020 ម្សិលមិញនេះលោកខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានបានចេញសេចក្តីប្រកាសលុបចោលអាជ្ញាប័ណ្ណផ្សព្វផ្សាយព័ត៌មានរបស់មជ្ឈមណ្ឌលព័ត៌មាន TVFB ទាំងអស់ដែលមានលោកសុវណ្ណសុខាជាម្ចាស់ចាប់ពីថ្ងៃនេះតទៅដោយសារតែស្ថាប័នព័ត៌មានមួយនេះបានផ្សព្វផ្សាយព័ត៌មាន បែបមានចរិតបញ្ញុះញងបង្កឲ្យប៉ះពាល់ដល់សន្តិសុខសណ្ដាប់ធ្នាប់និងសុវត្ថិភាពសង្គមរដ្ឋមន្ត្រីក្រសួងព័ត៌មានបានបញ្ជាក់ក្នុងលិខិតយ៉ាងដូចនេះថាលោកប្រកាសរបស់ក្រសួងព័ត៌មានដែលអនុញ្ញាតឲ្យលោកសវណ្ណសុខាបើកដំណើរការផ្សព្វផ្សាយគេហទំព័រ www.tvfb.com.kh គេហទំព័រ www.fbtv.new និងមណ្ឌលផ្សព្វផ្សាយព័ត៌មាន TVFB ដោយម្ចាស់ជាអាជ្ញាប័ណ្ណបានផ្សព្វផ្សាយព័ត៌មានបែបចរិតញុយញងបង្កឲ្យប៉ះពាល់ដល់សន្តិសុខនិងសណ្ដាប់ធ្នាប់និងសុវត្ថិភាពសង្គមកម្លាំងនគរបាលផែនសន្តិសុខនៃស្នងការនគរបាលរាជភិរិមពេញបានសម្រេចខាត់ខ្លួនលោកសវណ្ណរិទ្ធីអគ្គនាយកព័ត៌មាន TVFB នៅយប់ថ្ងៃទី 7 ខែមេសាឆ្នាំ 2020 បាទអញ្ចឹងប្រិមិត្តនេះគឺតើទៅនឹងចៅក្រមបាទចោតប្រកាន់លោកសវណ្ណរិទ្ធីបាទពីបទញុះញង់បាទបាទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាចបាទឥឡូវនេះកំពុងតែកាត់ក្តីហើយមិនដឹងនិយាយទៅជាយ៉ាងណាបាទអញ្ចឹងប្រិមិត្តចាំតាមដាននៅព័ត៌មានបន្តឥឡូវគ្រាន់តែដឹងថាបាទតុលាការបានសម្រេចបាទចោតទៅលើលោកសវណ្ណរិទ្ធីហ្នឹងពីបទញុះញង់ប្រព្រឹត្ត អូក្រិតជាអាចតែប៉ុណ្្នឹងទេបាទហើយថ្ងៃហ្នឹងឮថាគេកាត់ក្តីទៀតហើយបាទអញ្ចឹងតាមមើលថាដំណើររឿងទៅជាយ៉ាងណានោះបាទសូមអរគុណបាទសូមបញ្ចប់នៅអត្ថបទនេះបាទមានកំហុសឆ្គងណាបាទសូមអភ័យទោសផង